ជំរាបសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ចៅក្រមស៊ើបសួរនិងទទួលចម្លើយលោកកឹមសុខាដល់ពន្ធនាគារនៅថ្ងៃនេះអ្នកនាំពាក្យរដ្ឋសភាថាសមាជិកសភានឹងកោជបថ្មីនឹងត្រូវប្រកាសសុពលភាពនៅដើមខែក្រោយលោកហ៊ុនសែនអំពាវនាវឲ្យសមាជិកបង្កើនប្រសិទ្ធភាពការងារធ្វើដងក្រៅសង្គ្រោះជាតិត្រូវបានរំលាយនៅអារ៉ាប៊ីសាអូឌីតជាប្រមាណ 5 ហត្ថស័កមានន័យស្មើនឹងការបង្កអំពើប្រល័យកម្មលោកប្រធាននៃតបិសុទ្ធដងសូមអរគុណជួយការពីប្រទេសខ្លួន លោកគីរតិចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញអាចទៅសួរចម្លើយលោកកឹមសុខាដល់ពន្ធនាគារបានដោយប្រើប្រាស់នៅវិធានផ្សេងៗដែលមានកំណត់នៅក្នុងក្រមនីតិវិធីច្បាប់ លោកលេងពេញលោកអ្នកនាំពាក្យរដ្ឋសភាខ្មែរបានបង្ហាប់ប្រវិសុបរាំងអន្តរជាតិនៅថ្ងៃម្សិលមិញថាសមាជិកសភាដែលការចេញពីការបែងចែកអាសនៈអតីតបកសង្គ្រោះជាតិនិងសមាជិកកោជបថ្មីចំនួន 3 រូបទៀតនឹងត្រូវរដ្ឋសភាប្រកាសសុពលភាពឲ្យចូលធ្វើការងារនៅដើមខែក្រោយនេះការបញ្ជាក់នេះគឺបន្ទាប់ពីកោជបបានបញ្ចប់ការបែងចែកអាសនៈអតីតបកសង្គ្រោះជាតិនិងបានបញ្ជូនភ្លាមទៅកាន់រដ្ឋសភានៅថ្ងៃប្រហោះម្សិលមិញយើងស្ដាប់វណ្ណសុគន្ធា គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានបញ្ចប់ការបែងចែកអាសនៈរបស់អតីតគណបកសង្គ្រោះជាតិដែលត្រូវរំលាយទៅឲ្យគណបកមិនចប់ឆ្នោតទាំង 6 អាសនៈគណបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ច មួយអាសនៈគណៈបកខ្មែរជប់ក្រោយដែលទទួលបាន 11 ទោះបីជាមិនទាន់រៀបរយ 100% ក៏ដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវតែបញ្ជូនបញ្ជីថ្មីនេះទៅកាន់រដ្ឋសភាដើម្បីឲ្យស្របតាមពេលកំណត់នៃការបែងចែកអាសនៈដែលកម្រិតដោយច្បាប់ថ្មីស្តីពីការជ្រើសតាំងតំណាងរាស្ត្រនេះបើតាមការបញ្ជាក់របស់លោក បាទទោះបីជាបញ្ជីឈ្មោះសមាជិកសភាបឋមនេះបានបញ្ជូនទៅដល់រដ្ឋសភាទៅហើយក៏ដោយក៏ប៉ុន្តែលោកលេងពេញឡុងដែលជាអ្នកនាំពាក្យរដ្ឋសភាបង្គំបញ្ជាក់ថាសភាកំពុងតែពិចារណាក្នុងការទទួលយកបញ្ជីឈ្មោះសមាជិកសភាទាំងអស់មកកាន់រដ្ឋសភាមិនឲ្យផុតថ្ងៃទី 1 ធ្នូខែក្រោយនេះឡើយបើតាមលោកលេងពេញឡុងបន្តពីនោះរដ្ឋសភានឹងរៀបចំទទួល ប្រកាសសុពលភាពសមាជិកសភាថ្មីហើយក្នុងពេលជាមួយគ្នានោះរដ្ឋសភាក៏នឹងសម្រេចជ្រើសរើសសមាជិកកោជបថ្មីចំនួន 3 រូបដើម្បីចំនួនសមាជិកកោតាបកប្រឆាំងដែលបានលាលែងពីតំណែងលោកលេងពេញឡុងបានបង្ហាញឲ្យដឹងថាសមាជិកកោជបថ្មីនឹងជ្រើសរើសចេញពីគណបកដែលមានអាសនៈក្នុងរដ្ឋសភាតែមិនមែនគណបកក្នុងរដ្ឋាភិបាលនោះទេ យ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធបានបញ្ចេញ លោកនាយករដ្ឋមន្ត្រីចង់ចុះចេញពីអង្គការក្រៅរដ្ឋាភិបាល Lord Yoram and Trehansan Bapnia sat the Kansamajak Samajika and a pap president Campuchia no two temperate. I Bankans come up hip to the Kamulat hand with dong, but by that thing can come throw paper cheap or what, cannot die what a mean can a pap chang paper take Campuchia. Time the Japrasar about Pakanam night like a hand chica by three, sleepy to the side of Pakanam night crapicum leak and a pat some crucit no, Lord Yoram and Trey Ban Chat took tap and a head about Campuchia penny, but might been chapter Kadum leak and a pat some crucit and stay. Was some nap at Parmini. Sa by three about Lord Ramantrai Hunsan, Ban and Pivnil, our Samachika, and Pak Projection Campuchir about Luke, Bankansa came up here, Jotter Cat, Murat Hand, Muitwe GP, Diamond Trail Mean Cat, Vapor High Nulawi. Away died some candidate, no, Sachi, some layer about Lord Ramantrai Hunsan, Daki Angta, Ban by three Nico, Ban and Pivnil, our mean cat, Bonkatup Scat, Capro Mop, Domcom Lang Wing, Nay near Control can up some crucit, Daki Crut, Narabok and Pakan, and Night near Penacud. Good Junta, Niki Chisa by Tlichil and Borobolu Raman Trehunsan, Slapy Jutta Sarabokan at Pakan on night, crowd Picarum Lakin at Pasu Cruci, Tamri Yesikas and Bayer Botolaka Kumpul, Carpit Haiti, Dapramul Vichika, Sanis, Trout Ban Ki Chai Chai Totokni, No Love and Dime to Netum Nos on Facebook, How Trout Ban Kasaknon Srok Moit Ban Chop Sai, Carpit Haiti, Mapay Pivichika. But Tamsa and Pivanil Promanchi, Dapranitini, Promote Pakan on night, Lokonsan, Ban Luk. หลักฐานปัญหาสำคัญរបស់កម្ពុជានៅពេលនេះមិនមែនកត្តាកំណត់ពីខាងក្រៅនោះទេតែជាកណ្ដាលកំណត់នៅក្នុងប្រទេសអាណិតទៅវិញទេមានន័យថាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទាំងអស់ត្រូវបង្កើនសកម្មភាពចោះមូលដ្ឋានទ្វេដងដើម្បីយកចិត្តប្រជាពលរដ្ឋដោយមិនត្រូវធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តនោះទេក្នុងនោះអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវបំបត្តិចោលនៅចរិតនិមន្តនីយមបពុនិយមបំបត្តិអំពើពុករលួយ កុងត្រូលជជុះឬបាតុភិបផ្សេងៗដែលនាំឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តជាពិសេសជាងនេះគឺការអន្តរងចិត្តឲ្យអតីតសកម្មជនគណៈបកប្រឆាំងឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានិងងាកមកបម្រើផលប្រយោជន៍របស់គណៈបកកាន់អំណាចទៅវិញ តាមសារដែលបានបែកធ្លីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកឡើងថាបញ្ហាប្រឈមរបស់គណៈបកកាន់អំណាចនៅពេលនេះគឺត្រូវកសាងទំនុកចិត្តពីប្រជាពលរដ្ឋឡើងវិញហើយថាសកម្មភាពនៃការចោះជួបកម្មករនៅតាមបណ្ដារោងចក្រនិរយៈពេលចុងក្រោយនេះគឺជាយុទ្ធសាស្ត្រមួយរបស់លោកដើម្បីច្បាប់យកការគ្រប់គ្រងពីកម្មករនៅកម្ពុជាដែលពីមុនត្រូវបានគេចាត់ទុកថាជាកម្លាំងគាំទ្រដ៏សំខាន់របស់គណៈបកប្រឆាំងឲ្យមានការប្រែប្រួលឡើងវិញ សូមចាត់ថាបើគ្មានការប្រែប្រួលទេគណៈបកប្រជាជនកម្ពុជានឹងបើកសន្និបាតស្ថានកម្មតិកាកណ្ដាលបាក់ទូលាយមួយនៅពាក់កណ្ដាលខេមរៈឆ្នាំ 2018 សូមជំរាបជូនថាការកំណត់ទទួលមន្ត្រីជាន់ខ្ពស់នឹងចៅសង្កាត់មេឃុំនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សមាជិកបំរុងអតីតគណៈបកសង្គ្រោះជាតិទៅក្នុងជីវភាពគណៈបកនយោបាយគណៈបកប្រជាជនកម្ពុជានឹងត្រូវលើកពេលដល់ថ្ងៃទី 23 វិច្ឆិកានេះជាថ្ងៃចុងក្រោយក្នុងការទទួលយកមន្ត្រីចៅសង្កាត់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មកពីអតីតគណៈបកសង្គ្រោះជាតិ ឲ្យមករួមរស់ជាមួយគណៈបកប្រជាជនកម្ពុជា នៅថ្ងៃទី ការផ្សព្វផ្សាយព័ត៌មានមិនពិតបំភ្លឺឬព័ត៌មានស៊ីជម្រៅហួសហេតុពេកវាអាចធ្វើឲ្យប៉ះពាល់ផ្លូវចិត្តធ្ងន់ធ្ងរដល់ជនរងគ្រោះជាស្ត្រីជាពិសេសស្ត្រីដែលជាជនពិការនេះបើតាមការលើកឡើងរបស់អង្គការសកម្មភាពលើពិការភាពនិងការអភិវឌ្ឍឬហៅកាត់ថា ADD International នៅក្នុងសិក្ខាសាលាការចូលរួមចំណែករបស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីលើកកម្ពស់ភាពថ្លៃថ្នូររបស់ស្ត្រីនិងក្មេងស្រីដែលធ្វើឡើងនៅក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃស្អែក លោកស្រីវ៉ាន់ថននាយកប្រចាំ ADD International បានលើកឡើងថាប្រព័ន្ធផ្សព្វផ្សាយមានតួនាទីសំខាន់ណាស់ក្នុងការលើកកម្ពស់សិទ្ធិរបស់ស្ត្រីជាជនពិការប៉ុន្តែប្រសិនបើប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ឬសារព័ត៌មានបានផ្សព្វផ្សាយបំលែងការពិតរបស់ស្ត្រីជនរងគ្រោះឬពេលខ្លះបានផ្សព្វផ្សាយពិតហួសហេតុដោយប្រើពាក្យពេចន៍មិនសមរម្យលើករណីមួយចំនួនដូចជាករណីអំពើហិង្សាឬការរំលោភបំពានផ្លូវភេទជាដើម We at a papa aram about the tradition room crew, Chipiseku, Junpika, Tamadong, Rohot, a chaptok tachi, Perhangsa, Plow, Chat Mutai Day. Look up, saying an unpick resume for me by Pravisu Baranta, present Bamian for me Namway, Banto, a papa, the Plow Chat about Bukol Namane, Luchan Ron Crew, Clun Actor, I try proper punch up the cancer tap ban sap for me, Luban, Luyan Chang, Knum Chaps, they peed up Bob Sap for me about Campuchia. តាមលោកអុកកំសែងជនរងគ្រោះអាចពិភាក្សាពីសេវាផ្លូវច្បាប់ជាមួយនឹងអង្គការដែលធ្វើការពាក់ព័ន្ធលើបញ្ហាស្ត្រីនិងក្រសួងកិច្ចការនារីជាដើមហើយក្រសួងព័ត៌មានរីករាយក្នុងការសហការដើម្បីចាត់វិធានការលើស្ថាប័នព័ត៌មានណាដែលផ្សព្វផ្សាយប្រាសចាកក្រមសីលធម៌វិជ្ជាជីវៈបែបនេះ ក្រសួងព័ត៌មាននៅតែទទួលឲ្យជនរងគ្រោះជាស្ត្រីប្តឹងទៅកាន់សារព័ត៌មានឬប្រព័ន្ធផ្សព្វផ្សាយណាដែលបានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យឬសរសេរអត្ថបទទម្រង់លេបខៃដូចដងដែលបណ្ដាលឲ្យបាត់បង់ភាពថ្លៃថ្នូរដល់ស្ត្រីនិងនារីដែលជាជនរងគ្រោះស្រាប់តែហើយនោះ ក៏ជំរាបជូនថាតាមការសង្កេតនេះពេលបច្ចុប្បន្នគេនៅតែឃើញប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានដាក់បង្ហាញរូបភាពឬសរសេរឬបរិយាយចំពោះអំពើហង្សាលើស្ត្រីរួមមានហង្សាផ្លូវកាយផ្លូវចិត្តផ្លូវភេទនិងហង្សាសេដ្ឋកិច្ចជាដើមដោយយកមកធ្វើជាព័ត៌មានសម្រាប់កំសាន្តសប្បាយកំប្លុកកំប្លែងដែលប្រឆាំងនឹងនារីភេទនិងផ្ទុយពីសេចក្តីប្រកាសរួមរវាងក្រសួងព័ត៌មាននិងក្រសួងកិច្ចការនារីស្តីពីក្រមប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការិយាការព័ត៌មាន អង្គការការពារសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃប្រហោះម្សិលមិញបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសច្បាប់ប្រឆាំងប្រតិបត្តិកម្មថ្មីរបស់ប្រទេសអារ៉ាប៊ីសាអូឌីតយោងតាមច្បាប់ថ្មីការជិះប្រមាណព្រះមហាក្សត្រនិងរាជបុត្រស្នងរាជត្រូវបានគេចាប់ចូលជាការបង្កអំពើប្រតិបត្តិកម្មនិងអាចប្រឈមនឹងទោសជាប់ពន្ធនាគារពី 5 ទៅ 10 ឆ្នាំ ប្រទេសមហាសេដ្ឋីប្រេងអារ៉ាប៊ីសាអូឌីតគ្មានកិត្តិនាមល្អនោះទេនៅក្នុងរឿងគោរពសិទ្ធិមនុស្សសម្រាប់អង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដែលមានទីតាំងនៅទីក្រុងញូវយ៉កអារ៉ាប៊ីសាអូឌីតនៅថ្មីៗនេះបានបង្កើននៃការរំពឹងបិទសិទ្ធិសេរីភាពបញ្ចេញមតិតាមរយៈការសរសេរច្បាប់ថ្មីដើម្បីប្រឆាំងអំពើភេរវកម្ម អង្គការការពារសិទ្ធិមនុស្សអន្តរជាតិបានរិះគន់រហូតមកច្បាប់ប្រឆាំងភេរវកម្មនៅអារ៉ាប៊ីសាអូឌីតពីព្រោះថានិយមន័យដល់ទលំទលាយនៃពាក្យភេរវកម្មបានបើកផ្លូវឲ្យអាជ្ញាធរអារ៉ាប៊ីសាអូឌីតបើកការបង្ក្រាបយ៉ាងចាស់ដៃទៅលើអ្នកប្រឆាំងនៅក្នុងប្រទេសទៅតាមច្បាប់ចាស់ការបង្កអាសម្រាប់ធ្នាប់សាធារណៈការធ្វើឲ្យសន្តិសុខរបស់សហគមន៍ទៅរង្គោះរង្គើឬក៏ការប៉ុនប៉ងធ្វើឲ្យផ្អាកព្យួរនៅច្បាប់ជាមូលដ្ឋានរបស់រដ្ឋាភិបាលនោះទៅបានចាត់ទុកជាសកម្មភាពបង្កអំពើភេរវកម្ម តាមអង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដោយសារតែនិយមន័យដល់ទលំទលាយអ្នកប្រឆាំងជាច្រើនត្រូវជាប់ក្នុងសំណឹងច្បាប់និងទោសជាប់ពន្ធនាគាររបស់តុលាការដែលបានអនុវត្តយោងទៅតាមច្បាប់ប្រឆាំងភេរវកម្មជារួមច្បាប់ប្រឆាំងភេរវកម្មថ្មីនៅរក្សាច្រើននៅខ្លឹមសាររបស់មេត្រាមុននៅក្នុងច្បាប់ចាស់ក៏ប៉ុន្តែគ្រាន់តែបន្ថែមនៅមេត្រាសំខាន់មួយចំនួនដូចជា ការជេរប្រមាថព្រះមហាក្សត្រនិងរាជបុត្រស្នងរាជត្រូវគេចាត់ទុកជាសកម្មភាពធ្វើភេរវកម្មលើសពីនោះច្បាប់ថ្មីមានដាក់បញ្ចូលផងដែរនៅទោសប្រហារជីវិតសម្រាប់ជនដែលប្រព្រឹត្តអំពើភេរវកម្ម អ្នកសរសេរប្លុកឬក៏អ្នកនិពន្ធដែលសរសេររិះគន់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនៅមិនទាន់មានប្រតិកម្មយ៉ាងណាទៅនឹងសេចក្ដិថ្លែងការណ៍របស់អង្គការ Human Rights Watch នៅឡើយទេគឺជារឿងងាយយល់ពីព្រោះថាអារ៉ាប៊ីសាអូឌីតជាមហាសេដ្ឋីប្រេងក៏ប៉ុន្តែមានគេឈ្មោះមិនល្អទេនៅក្នុងរឿងរំលោភសិទ្ធិមនុស្សរហូតមក រដ្ឋាភិបាលភូមានឹងបានផ្លាស់ប្តូរនៅថ្ងៃប្រហោះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនឹងបើកផ្លាកឲ្យជនភៀសខ្លួនរួចយ៉ាងនៅក្នុងទឹកដីបង់ក្លាដេសអាចធ្វើដំណើរត្រឡប់ចូលទឹកដីភូមានេះបើតាមការប្រកាសរបស់អ្នកទទួលខុសត្រូវក្នុងរដ្ឋាភិបាលភូមាកិច្ចព្រមព្រៀងធ្វើឡើងនៅមួយថ្ងៃក្រោយទីក្រុងវ៉ាស៊ីនតោននៅថ្ងៃពុធបានចោទកងទ័ពភូមាថាបានបើកបដិបត្តិការរបស់សម្អាតជាតិសាសន៍នៅក្នុងរដ្ឋាភិបាលភូមា Low protein at the Presu Dong or Map Laban Minfatomina Knochum Pool, the non die protein at the Presin, I think on Sochi, Kalpi, Naipraho, Bantai, the Jumpumo Putin, Tasum Arusi, Joy Kapi, Protect about Lopong, Kom Isaram, Red for Bab Campaign. Apisum Arusi, Joy Protein at the Presu Dong, Banchet Nation Society, Young Way Online, Penny Yo by $100 or Chat about Putin. So when Jet Hair Protein at the Presu Dong Litter, Bantolaka, Krongla E, Change the catch up Klun P. Dong Hai. ពីបាត់អុក្រិតកម្មសង្គ្រាមនិងប្រជាមនុស្សជាតិសូមស្ដាប់មន្ត្រី លោកអូម៉ា អែល-បេស៊ី បានឆ្លៀតបន្ថែមថារដ្ឋាភិបាលលោកចង់រឹតបន្តឹងចំណងសហប្រតិបត្តិការក្នុងវិស័យកងទ័ពជាមួយមហាមិត្តរុស្ស៊ីឧទាហរណ៍ដូចជាដើម្បីបំពាក់អាវុធនិងសម្ភារៈថ្មីៗទំនើបៗឲ្យដល់កងទ័ពស៊ូដង់ព្រោះថាអាវុធដែលស៊ូដង់មានរាល់ថ្ងៃនេះគឺជាផលិតផលរបស់រុស្ស៊ីស្រាប់ទៅហើយ បន្ទាប់ពីសម្ដីលុនតួសំជ្រោះក្រោមលោករុស្ស៊ីលោកប្រធានាធិបតីស៊ូដង់បាននិយាយសរសើរនយោបាយការបរទេសរុស្ស៊ីថាជានយោបាយដ៏ល្អឥតខ្ចោះដោយបានជួយដោះស្រាយបញ្ហាជាច្រើននៅដើមពូពីឧទាហរណ៍បញ្ហាសង្គ្រាមនៅស៊ីរីជាដើមលោកបេស៊ីបន្តថាបើគ្មានរុស្ស៊ីម៉ាឡេស៊ីរីមិនដឹងខ្លាចទៅជាស្អីនោះទេលោកបានឆ្លៀតបន្ថែមថាប្រទេសស៊ូដង់ត្រូវបាន ដាក់ទណ្ឌកម្មសេដ្ឋកិច្ចតាំងតែពីឆ្នាំ 1997 ម្លេះក៏ប៉ុន្តែកាលពីខែតុលាកន្លងទៅថ្មីៗនេះលោកដូណាល់ត្រាំបានសម្រេចលុបចោលទណ្ឌកម្មសេដ្ឋកិច្ចទាំងអស់ពីស៊ូដង់តែយ៉ាងណាស៊ូដង់នៅតែជាប់ឈ្មោះក្នុងបញ្ជីខ្មៅរបស់អាមេរិកថាជាប្រទេសគាំទ្រនិងខົບខិតជាមួយបណ្ដាញភេរវកម្មដដែល គូកាត់សម្គាល់ដែរថាលោកប្រធានតេបេអ៊ូម៉ាអែល-បេស៊ីជាអតីតមេទីហ៊ានបានមកកាន់តំណែងនេះនៅឆ្នាំ 1989 ពល គឺ 28 ឆ្នាំមកហើយសង្គ្រាមនៅតំបន់ដាហ្វូនៅរវាងឆ្នាំ 2003 ក្រោមការដឹកនាំរបស់ប្រធានតេបេអ៊ូរូបនេះបានសម្លាប់ប្រជាជនស្រុតត្រង់ប្រមាណជាជាង 33,000 នាក់នេះបើយោងតាមតួលេខរបស់អង្គការសហប្រជាជាតិលោកអូម៉ាអែល-បេស៊ីនេះត្រូវបានតុលាការព្រំប្រទានអន្តរជាតិទីក្រុងឡាអេប្រកាសសាលក្រមចំនួន 2 លើកនៅឆ្នាំ 2009 និង 2010 ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ ប៉ុន្តែលោកអូម៉ាអែល-បេស៊ីមិនបានប្រគល់ខ្លួនទៅឲ្យតុលាការទេហើយបន្តសម្ងំលាក់ខ្លួននៅក្នុងស្រុកនិងធ្វើដំណើរទៅតាមប្រទេសមួយចំនួនដែលមិនសហការជាមួយតុលាការក្រុងឡាអេ Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dombong, Krong Prasianuk និង Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFA ជាបន្តលោកអ្នកបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដល់សួរសុភារីថ្ងៃនេះសុភារីនឹងលើកឡើងអំពីក្រោយការរំលាយបកប្រឆាងតើបកកណ្ដាលអាយយកចិត្តម្ចាស់ឆ្នោតបានដោយនីតិបន្ទាប់មកគឺជានាទីទេសនាព្រឹត្តិការណ៍ពិភពលោកដែលថ្ងៃនេះយើងមានបានអន្តរាគមន៍ពីកាយឆាយាដែលលើកឡើងអំពីសក្តិថ្លែងការណ៍រួមចេញដោយជំនួបកម្ពុជាត្រីភិក្ខីរុស្ស៊ីទូគីអ៊ីរ៉ង់អំពីការរៀបចំជូនដល់ អេង គីម ហុង និងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកបានស្ដាប់នាទីជីវិតជោគជ័យដែល ជាងមួយសប្តាហ៍មកហើយដែលគណៈបកប្រឆាងត្រូវបានប្រកាសរំលាយដោយតុលាការកំពូលទោះជាបាត់បង់ដៃគូប្រជែងដោយមានសក្តានុពលមួយក៏ដោយគេនៅតែសង្កេតឃើញថា ប្រមុខបកកណ្ដាលអំពីវិន័យឲ្យសមាជិក តើក្រោយគណៈបកសង្គ្រោះជាតិត្រូវបានរំលាយគណៈបកប្រជាជនកម្ពុជាអាចទទួលបានសម្លេងឆ្នោតដោយភក្តីភាពពីម្ចាស់ឆ្នោតបានដែរឬទេសូមស្ដាប់សេចក្ដីរាយការណ៍របស់ស៊ុងសុភារីដូចតទៅ សូមសូមផ្សាយជូនជំនួបថ្នាក់ដំណំក្រុមរដ្ឋណាពិសេសគឺក្រុមការងារដែលចុះជួយតាមបណ្ដាខេត្តនិងមូលដ្ឋាន បញ្ហារបស់យើងមិនបញ្ចប់ត្រឹមបញ្ហាការរំលាយចោលគណៈបក្សសង្គ្រោះជាតិនោះទេយើងត្រូវឃើញថានេះគ្រាន់តែជាដំណាក់កាលមួយតែការតស៊ូរបស់យើងនៅតឹងតែងហ្វឹកស្វាយជាមួយនឹងបញ្ហាដែលទាក់ទងពីអន្តរជាតិផងហើយនឹងទាក់ទងនឹងបញ្ហាផ្ទៃក្នុងផងមិនមែនបានតែគេថាឥឡូវនេះគឺបកប្រឆាំងត្រូវបានរំលាយចោលហើយយើងបែរជាធ្វើប្រហែសកាត់បន្ថយការខិតខំឬបញ្ឈប់ការខិតខំតែរឿងនេះគឺវាអាចคล้ายទៅជាគ្រោះថ្នាក់សម្រាប់យើងទៅវិញមិនមែនបកប្រឆាំងជាអ្នកសម្រាប់យើងទេតែយើងសម្រាប់ខ្លួនឯងតែម្ដងរឿងនេះមិនអាចកាត់ឡើងសារជាថ្មីនៅសន្លឹកឆ្នោតខឹងសម្បាដោយរយៈពេលកន្លងទៅតែសារតែការខុសឆ្គងរបស់យើងតែម្ដងដូច្នេះអ្វីដែលធំជាងនេះទៅទៀតត្រូវធ្វើយ៉ាងម៉េចឲ្យប្រជាជនបានទទួលផលត្រូវធ្វើម៉េចឲ្យប្រជាជនបានសบายចិត្តរឿងធំជាងគេឲ្យប្រជាជនបានសบายចិត្តប្រជាជនបានទទួលផលប្រជាជនអត់គិតថាអាណាចូលគុកឬក៏អាណាត្រូវរំលាយទេរឿងនេះគឺជារឿងដែលត្រូវប្រឹងមួយជាពីរដើម្បីឲ្យឃើញពីគុណភាពពីស្មារតីទទួលខុសត្រូវរបស់យើងនេះគឺជាសម្លេងបែកធ្លាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានអំពាវនាវឲ្យសមាជិកគណៈបកប្រជាជនកម្ពុជារបស់លោកបង្កើនសកម្មភាពចុះទៅកាន់មូលដ្ឋានមួយទ្វេជាពីរដែលមិនត្រូវមានការធ្វេសប្រហែសនោះឡើយចំពោះប្រការនេះត្រូវបានអ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាសនេះយល់ថាគឺជាសញ្ញាវិជ្ជមានម្យ៉ាងដែរសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជាទីនេះគឺសិទ្ធិវិជាបំណងល្អមួយរបស់គណៈបកប្រជាជនដែលសំណងដូចជាមិនទាន់មានបំណងឈានទៅរកការកាន់អំណាចផ្ដាច់ការដោយទៅខ្លះបាននិយាយណាបាទប៉ុន្តែគណៈតែរំពឹងទៅលើលទ្ធផលរបស់ឆ្នោតកន្លងមកហើយគណៈបកប្រជាជននេះគឺមានទាំងគុណធានមានទាំងអំណាចមានទាំងទូរនីតិគ្រប់គ្រាន់សម្រាប់ទាញយកប្រជាប្រិយភាពរបស់ពលរដ្ឋខ្មែរក៏ប៉ុន្តែដោយសារចំណុចខ្សោយមួយចំនួនដែលគណៈបកប្រជាជនមានបានធ្វើឲ្យការដឹកនាំកាន់តែយូរវាទៅជាបាត់បង់ការគាំទ្រពីពលរដ្ឋមកវិញបានអញ្ចឹងបានជាខ្ញុំតែងតែលើកឡើងថាគណៈបកប្រជាជនឬក៏រដ្ឋាភិបាលនឹងកំណត់ដោយទីចំណាយពេលវេលាច្រើនពេកសម្រាប់ធ្វើការប្រកួតប្រជែងយើងក៏ដាក់សម្ពាធមកលើគណៈបកប្រឆាំងប៉ុន្តែមិនសូវជាចំណាយពេលសម្រាប់ពីលើកលើការកំណែតម្រង់នានាដែលខ្លួនបានសន្យាជាមួយនឹងពលរដ្ឋណាចំណែកលោកយើងសុធិរាមន្ត្រីផ្នែកច្បាប់នៃអង្គការ Confrel មូលហេតុនៃកិច្ចខិតខំប្រឹងប្រែងរបស់គណៈបកកាន់អំណាចទោះបីជាគ្មានវត្តមានរបស់គណៈបកប្រឆាំងដែលជាគូប្រជែងដ៏ធំនេះគឺតកតងទៅនឹងហេតុផលចំនួន2យ៉ាងខ្ញុំថាអាចមកពីកត្តាទី1ហើយជាបកអំណាចពលរំពីរឿងអត្រាអ្នកចេញទៅបោះឆ្នោតនោះវាតិចតួចពេកព្រោះតែអត្រាជីវរដ្ឋចេញទៅបោះឆ្នោតតិចតួចពេកបញ្ហាអន្តរជាតិអីជាដើមអាវត្តមានរបស់គណៈបព្វឆាំងក្នុងការចូលរួមគូប្រជែងវារឿងមួយហើយប៉ុន្តែដោយសារវត្តមានរបស់គណៈបព្វឆាំងនេះអាចលើកធ្វើឲ្យមានអាវត្តមានរបស់អ្នកបោះឆ្នោតនោះច្រើនពីទឹកឆ្លុះខ្លាំងពេកក៏វាជាបញ្ហាមួយដែរណាមកថាជាជនមានចំនួនរហូតដល់ទៅ8លាននាក់ក្នុងជីវឆ្នោតស្រាប់តែមានត្រឹមតែ4លាននាក់3លាននាក់ចេញទៅបោះឆ្នោតហើយក៏គឺថា2លាននាក់ចេញទៅបោះឆ្នោតអនុវាអាចបញ្ហាមួយសំខាន់ដែរទី2ប្រហែលជាមកពីគាត់គិតថាអាចនឹងមានគណៈបកផ្សេងមកជំនួសគណៈបកប្រឆាំងគឺថាអាចមានសេណារីយ៉ូច្រកចេញមួយទៀតដែលមានគណៈបកគេថាអាចជាសមោលគណៈបកប្រឆាំងដែលត្រូវបានលាយនេះឬក៏គណៈបកថ្មីថ្មោងដែលទៅបង្កើតអាចមានការគ្រប់គ្រងពីក្រោយដោយអ្នកនយោបាយអតីតជាគណៈបកប្រឆាំងគាត់អាចថាគាត់ endorse ទៅលើគណៈបកថ្មីគណៈបកដែលគាត់ថាអាចនឹងស្ញើពលឹងបានចំពោះគណៈបកនោះគាត់ធ្វើការ endorse គាត់ធ្វើការគ្រប់គ្រងហើយគាត់ពីវនីអំពីប្រវត្តិរបស់ឆ្នោតឲ្យគណៈបកនោះអាចនឹងជាបញ្ហាធំបាទប៉ុន្តែបើតាមលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺលោកគិតថាប្រជាពលរដ្ឋកម្ពុជានឹងទៅបោះឆ្នោតភាគច្រើនសម្រាប់ការបោះឆ្នោតនាពេលខាងមុខព្រោះកម្ពុជាមិនដែលមានប្រវត្តិថាមានម្ចាស់សម្លេងឆ្នោតតិចជាង 50% នោះទេពីព្រោះប្រជាពលរដ្ឋយើងបោះឆ្នោតរហូតដល់9លាននាក់ ហើយ ចុះ ឈ្មោះ របស់ ឆ្នោត បាន 8 លាន ជាង ណា អញ្ចឹង ទេ វា មាន កម្រិត រហូត ដល់ 80% ជាង 84% ជាង នៅ ក្នុង ដែល បញ្ជី របស់ ឆ្នោត អញ្ចឹង ខ្ញុំ យល់ ថា ការ យល់ ឃើញ ដូច តែ អ្នក មាន មតិ នឹង វា មិន ច្រើន ទេ បាទ វា តិច តួច ទេ អញ្ចឹង ខ្ញុំ ជឿ ជាក់ ថា ប្រជា ពលរដ្ឋ នឹង ទៅ បំពេញ កាតព្វកិច្ច របស់ ខ្លួន ក្នុង ការ របស់ ឆ្នោត ជា តាំង តំណាង រាស្ត្រ នា ខែ 7 ឆ្នាំ 2018 ខាង មុខ នេះ ដោយ ចំនួន ច្រើន ហើយ មិន ដែល មាន ប្រវត្តិសាស្ត្រ ណា ដែល ប្រជា ពលរដ្ឋ ទៅ បោះ ឆ្នោត ក្រោម 50% ទេ បាទ មិន ដូច ប្រទេស នានា នៅ ខ្លះ នៅ លើ ពិភព លោក តែ បោះ មិន ដល់ 50% ផង គំ តែ កម្ពុជា យើង ទាប បំផុត ក៏ ឡើង ពី 60% ជាង ដែរ ហើយ ចំពោះ រឿង ភ័យ ខ្លាច នឹង គូ ប្រជែង វិញ លោក សុក អេសាន អត់ទេ យើង បន់ ឲ្យ តែ ដៃ គូ ខ្លាំង តា អញ្ចឹង បាន តែ ពេល ដែល បាត់ បង់ គណៈ បក សង្គ្រោះ ជាតិ មួយ គឺ ថា យើង មាន ការ សោក ស្ដាយ ណាស់ ពី ព្រោះ យើង បាត់ បង់ ដៃ គូ ដ៏ មាន សក្តានុពល តែ បង ប្អូន មួយ ចំនួន នោះ លោក យល់ ថា ជា ដៃ គូ ដ៏ ខ្លាំង ហើយ ប្រគួត ប្រជែង គ្នា ភាព កម្លាំង គ្នា ក៏ ប៉ុន្តែ ឲ្យ យើង ធ្វើ ម៉េច យើង បាន តែ ត្រឹម ការ សោក ស្ដាយ ទេ ពី ព្រោះ អង្គ ប្រព្រឹត្ត ល្មើស ច្បាប់ របស់ មេ បកប្រឆាំង ក៏ ដូច ក្រុម អ្នក ដឹក នាំ បកប្រឆាំង មិន មាន ណា ធ្វើ ចំនួន គាត់ ទេ គឺ គាត់ ធ្វើ ខុស ច្បាប់ ដោយ ខ្លួន ឯង អញ្ចឹង នេះ យើង គ្រាន់ តែ បាន សម្ដែង ការ សោក ស្ដាយ ព្រោះ ថា មិន អាច ជួយ អី កើត គឺ ថា បាត់ បង់ វា ស្ដាយ ហើយ ក៏ ប៉ុន្តែ ការ បាត់ បង់ នេះ បើ យក អា ការ ប្រព្រឹត្ត ល្មើស ច្បាប់ របស់ គាត់ ហើយ យក អនុវត្ត នីតិរដ្ឋភាព យក កុំ ឲ្យ មាន ទោស អា នឹង គឺ យើង មិន អាច ជួយ កើត ទេ គឺ ព្រោះ យើង ទៅ រំលោភ លើ នីតិរដ្ឋ យើង អត់ ការទេបាទអញ្ចឹងបានការសោកស្ដាយដៃគូប្រកួតដ៏មានសក្តានុពលនេះយើងសោកស្ដាយក៏ប៉ុន្តែចំពោះគណៈបកផ្សេងៗទៀតគឺថាយើងទោះបីអស់លោកនឹងជាគណៈបកតូចក្តីគណៈបកធំក្តីគណៈបកខ្លាំងក្តីគណៈបកខ្សោយក្តីយើងមិនអាចនិយាយចោលថាខ្លាំងថាខ្សោយថាធំថាតូចទេពីព្រោះយើងប្រកួតប្រជែងលើគោលការណ៍ច្បាប់ហើយច្បាប់មិនគណៈបកតូចក្តីគណៈបកធំក្តីក៏ជាគណៈបកតែមួយដូចគ្នាទេបាទ មិន សូវ ខុស គ្នា ដែរ លោក បណ្ឌិត កឹម ភា ប្រធាន វិទ្យាស្ថាន តំណែង តំណង អន្តរជាតិ ប្រធាន ជាតិ កម្ពុជា នៃ រាជបណ្ឌិត សភា យល់ ឃើញ ថា ការ ប្រកាស ពង្រឹង យុទ្ធសាស្ត្រ គណៈបក ប្រជា ជន កម្ពុជា គឺជា រឿង ធម្មតា មិន មែន ជា ការ ភ័យ ខ្លាច អ្វី នោះ ទេ តែ ធ្វើ នយោបាយ ក្នុង សង្គម ជា បដិគឺ ការ យក ចិត្ត ទុក ដាក់ ចំពោះ ប្រជា ពលរដ្ឋ ទាំង ហើយ មិន មែន រឿង សហគមន៍ អន្តរជាតិ ទទួល ស្គាល់ មិន ទទួល ស្គាល់ ទេ នៅ ក្នុង សង្គម ណា ក៏ ដោយ កាល ណា យើង ធ្វើ ការ បោះ ឆ្នោត ដោយ លទ្ធិ ជា បដិគឺ ប្រជា ពលរដ្ឋ ជា ធំ ដូច្នេះ កតាបកិច្ច របស់ បក នយោបាយ គឺ ត្រូវ ធ្វើ យ៉ាង ណា បំពេញ សេចក្តី ត្រូវ ការ របស់ ប្រជា ពលរដ្ឋ បំពេញ ការ ចង់ បាន របស់ ប្រជា ពលរដ្ឋ គឺ បំពេញ នៅ ទឹក ចិត្ត របស់ ប្រជា ពលរដ្ឋ នេះ គឺ ជា រឿង ធម្មតា ជាមួយ គ្នា នេះ លោក បណ្ឌិត កឹម ភា ក៏ យល់ ថា សម្រាប់ គណៈបក ដែល ធ្លាប់ កាន់ អំណាច រាប់ ឆ្នាំ មក នេះ ការ កសាង ទំនុក ចិត្ត ពី ពលរដ្ឋ ពិត ជា មិន មែន ជា រឿង លំបាក នោះ ឡើយ ខ្ញុំ យល់ ថា វា មិន មែន ជា រឿង លំបាក ទេ បើ សិន ជា យើង ស្គាល់ អំពី តម្រូវ ការ ពិត របស់ ប្រជា ពលរដ្ឋ តើ ប្រជា ពលរដ្ឋ របស់ យើង លោក ត្រូវ ការ អ្វី ឲ្យ សិទ្ធិ ប្រកប ប្រជាពលរដ្ឋ របស់ យើង គឺ គាត់ ត្រូវ ការ ជីវភាព មួយ ល្អ ត្រូវ ការ សេវា សាធារណៈ មួយ ដែល គេ ហៅ ថា រហ័ស ទាន់ ចិត្ត ហើយ ត្រូវ ការ នៃ អាជ្ញាធរ ដែល មាន សិលធម៌ មាន សុជីវធម៌ គោរព ប្រជា ពលរដ្ឋ នេះ គឺជា អ្វី ដែល ប្រជា ពលរដ្ឋ លោក ត្រូវ ការ លោក អត់ ចង់ ផ្លាស់ ប្ដូរ ពី ណា ទេ បើ សិន ជា អាជ្ញាធរ ជា ថ្នាក់ ជាតិ ថ្នាក់ ក្រម ជាតិ តាំង ពី ក្រម ដល់ លើ ដល់ កំពូល ហ្នឹង គឺ គោរព នៅ បំណង ប្រាថ្នា គោរព នៅ អ្វី ដែល លោក ចង់ បាន ខ្ញុំ គិត ថា ប្រជា ពលរដ្ឋ លោក មិន ទៅ ខ្វល់ រឿង ការ ផ្លាស់ប្ដូរ ណា មួយ ដែល កើត មាន នៅ ក្នុង ប្រទេស កម្ពុជា នោះ ទេ បាទ ចំណែក វិញ សម្រាប់ លោក យើង សុធារា លោក មើល ឃើញ ថា ប្រសិន បើ ការ អំពាវនាវ នេះ មាន ត្រឹម តែ ជា សម្លេង នោះ វា នឹង គ្មាន អតិពល ឬ ប្រសិទ្ធភាព ដើម្បី ទទួល បាន សម្លេង ឆ្នោត ដែល ពោពេញ ដោយ ក្តី ស្រឡាញ់ ពី ប្រជា ពលរដ្ឋ នោះ ឡើយ តាម ពិត សាស នេះ ពី 3 នេះ មិន យើង ជា លើក ទី 1 ទេ ជា ទី 3 លើក រួច មក ហើយ តាម ពិត ទៅ គាត់ មាន អបកម្ម អាច គាត់ ដឹង ខ្លួន តាំង ពី ឆ្នាំ 2013 មក នេះ ថា ប្រជា ពលរដ្ឋ បាន ដក ទំនុក ចិត្ត ពី គាត់ ហើយ តេស លើក ទី 2 នេះ គឺ ថា បោះ ឆ្នោត គុំ សង្កាត់ គណៈ បកប្រឆាំង មិន ដែល ធ្លាប់ បាន មាន សម្លេង ឆ្នោត ឈ្នះ គណៈ គុំ សង្កាត់ ច្រើន ធម្ម ឡើយ ទេ ព្រោះ គាត់ ដឹង ថា មន្ត្រី នៅ ថ្នាក់ ក្រោម របស់ គាត់ នឹង កំពុង តែ ដឹកបំផ្លាញ ទំនុកឆ្នោត របស់ គាត់ តែ នៅ ថ្នាក់ ក្រោម មិន បាន យក ចិត្ត ទុក ដាក់ អនុវត្ត នៅ អ្វី ដែល គាត់ មាន ប្រសាសន៍ នៅ អ្វី ដែល គោលការណ៍ គណៈ បក គោលការណ៍ បក បាន ដាក់ ចេញ ហើយ នឹង រឿង មួយ ចំនួន បាន ន័យ ថា រឿង ទាំង អស់ នោះ វា control មិន បាន ខាង លើ control មិន បាន ហើយ រឿង មួយ ទៀត វា ច្របូក ច្បល់ គ្នា ជាមួយ នឹង ការ អនុវត្ត រឿង មួយ ចំនួន បាន ន័យ ថា យុទ្ធសាស្ត្រ នយោបាយ មួយ ចំនួន ដែល ផ្ទុយ អំពី ការចង់បានរបស់ប្រជាពលរដ្ឋ រៃឡប់មកដឹកមាននេះនៅតែគិតថាវាដូចជាមានរយៈពេលខ្លីបន្តិចហើយប្រកាសបោះឆ្នោតថ្នាក់ជាតិនឹងចូលមកដល់ត្រឹមតែរយៈពេលមិនដល់ ការសម្ដែងសម្រួលដល់ចេញទៅជារូបវ័ន RFE នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr Committee Sahaka Opathong by Salarian Antratfit American AIS, GS Lajam Tutor Khmer, that proudly could appear with Nay Nensevakam, but with Naka Chnam Saksat May, Pipon Daprampi, Pipon Dapramay, Jolin at Nighty Daprampi, Catolach Nam Pipon Daprampi, AIS, so look the chat roll card she's like knitting like Knusumkum. Then probiotic, cheer palatapal, Tommy Murray, Pieroy, mean president Pipko, Dal Sokopir, Luigi choice and rule carum lay a hair, Mambat strike, Fur Ipisa by bands, some ran loots rule, never batka choose and lachang. Then probiotic, cheer palatapal, paper and confidel, high chai the crom hun DKSA. Sakavichilai Agatin the Campuchi CUS, Saksa by Kunapir, Saksa by Samatapir, which is Saksa no CUS. Sin when you link a fate diamond probat, the mintamui got no Campuchi. ទំនាក់ទំនងទូរស័ព្ទលេខ និងសន្តាប់មួយ នៅថ្ងៃពុធលោកដល់ម៉ោង ដល់រកលទៅឲ្យពួកក្រុមប្រតិបត្តិជនក្នុងប្រទេសនេះក្នុងន័យនេះឯកសារគាំទ្រដល់គំនិតព្រឹបផ្ដាមបំផុសមកដោយក្រុមមូស្គូឈ្មោះទៅចាត់ចែងឲ្យប្រព្រឹត្តទៅនៅរុស្ស៊ីនៃអង្គសម័យនៃគិសន្តានីអន្តរសេរីសម្រាប់ការចូលរួមនៃក្របសមាជិកភាគីសេរីទាំងអស់សេចក្តីថ្លែងការណ៍រួមនោះសង្កត់ធ្ងន់ទៅលើការរក្សាអធិបតេយ្យភាពឯករាជ្យនិងបូរណភាពដែនដីប្រទេសសេរី សូមស្ដាប់កាវចយាពីទីក្រុងមូស្គូ ហើយបានស្រួលបុលគ្រប់ជ្រុងជ្រោយសម្រាប់ពេលយូរអង្វែងទៅមុខសម្រាប់បង្កើតទ្រង់ទ្រាយនយោបាយរបស់ប្រទេសនេះក្នុងយុគក្រោយពីសង្គ្រាមចប់ទៅបែបយ៉ាងតាក់តែងរដ្ឋធម្មនុញ្ញថ្មីគេដើមប្រទេសទាំងបីបន្តធ្វើការងាររួមគ្នាយ៉ាងសឹកស្វាញដើម្បីពង្រឹងរបបឈប់បាញ់ដើម្បីឲ្យតំបន់សន្តិសុខចំនួន 4 ដែលមានបង្កើតឡើងក្នុងប្រទេសសេរី នៅតាមទិសដៅនេះយើងបានចែកទុកជំហានដែលត្រូវឈានជាបឋម ឆ្ពោះទៅជំរុញឲ្យសកម្មឡើងកិច្ចសន្ទនាអន្តរសេរីឈលលើសេចក្តីសម្រេច Chênh từ Krom Praksa Son Tê Sốc Ong Ca Sa Prachichit Lênh Mập Hơi Pi Ha Sơ Bùn. Mà là hỏi bàn chiếc nhông xôm có xong cốt đòi xong mà nó. Vì ca côm trô rồi bó lưu bỏ thi nơi tập đầy Iran nâng tiêu ký. Đó là cung nít rui cái đầm. Ở có bà chùm chỉ về thi ca Syri tàng mũn. Cứ ong xa mạch này cách xuân thân đi on trả Syri. Dưỡng mang xâm rạch hà chắc chanh vì oi bán. Không công đất xong rùm. Đói thi ni oi miên ca chô rùm phí khang bọn đa đâm náng sang cung Syri cúp sơ tuộc tàng ọ. Dưỡng mang túc đạ pro xuông ca bò tế. Sẽ tháp ban xong tệ sống. Nâng cơ xuống ca bị diệt dưỡng, áo lũng ách ông bí xa ma sơ thiệp, này bỏ tới phù trô rùm nâng phê vê lìa, đại viết râu bật bật tử, cứ nơi khổng rú xí sô chì. Lúc Putin xong cót ngôn thả, bất chia bỏ tới tạng bày, đại ban rùm thị cơ tiên phát ốp đạch, khổng ca phải dụt tôn nâng phù phê đại chốn nơi lưu đáy đầy Syri, lúc tố tay bằng chia ban đôi chất, không ai xa thiên rốt Arab Syri bái khảnh. Cả không prăng prai nhân bỏ rú xí, tư ký Iran, cứ mình bàn bàn đổi ở bộ phê vẽ chun trọc bạ dốc pro tê Syri lời. Bộ phê vẽ chun nơi Syri bàn rộng nơi pro nông tuôn lưu vía chia xâm rạch. Tôi thể lịch chênh một chiếc phốp xâm náng xâm rắp khăn bằng chọc xâm kiếm đã chạp xe ọc chiêng bằng môi trăm hồi. Đói quân kết ông Pika bằng phá dòng phản tương truy thông xâm bờm. Và rộng tư chú đói Syri. Nhưng tạ tay lãng chỉ trong công cam vị thi du hoàng vay từ mục xâm rắp đa co sáng pro tê ni làng bình. Bọn tôi một lúc mô rốt Iran Hassan Rouhani đã ông cúi nơi xăm đáy lúc Putin và lãnh chị ạt. Chia bà thỏm không sống ổ cún lúc Vladimir Putin trong phút công nít rụt đám đó sống khánh. Có bà chung chia chung núp trái phía ký, nông cú đá bí phía xa bà nhà xong tế phíp nâng sẽ thay ra phíp nơi Syri. Nâng ca bóng kết lẽ khả nạ xong tế sốc. Xâm rạp mít tụ phùm nì bọt nây chung phía khuôn Syri. Mũ lật hàn rồi bỏ ông ca phía dân dùng rốt Islam. Nông bà tế Syri nâng Iraq trời bang công tích sân khmien sọ tì. Nơi đông bọn miên ca xong rộp dự bọc nìa, thả trời tay bà dụt tù nâng phê vẹn dùm. Phê vẹn dùm mình ai khai chỉ úp cổ lỡi, xâm hạt bà tế na có đòi. Phê vẹn dùm nông rụp phép na có đòi, cứ chỉ cút nạ. Khai ấy lời, dưỡng khơi thả, ông ca rốt Islam chỉ cút nạ, đỏ rốt ná để ca phí chung nòn muối, bàn chui chrum trên phụ nị. Phụ để sắp ngay, xâm loạt bùa rọt khuyên tục bây giờ vậy xó nơi ta mà rọt chẳng nụ. Bất chí khả nông giả xa nè kết ní, đại miên có phải chùm lãng chế chùm núp công phú nơi khả nông sâu trì. Cố đáy châm bóng này chùm núp ní, cứ phụ tử có phải chùm, ông xa mạch này cách xâm tân ní on trả Syri, xâm rắp ca chô rùm này rô đâm nàng cúp rô tuộc bật nà chung Syri, cứ tiền nét đại quâm từ rô rô thá phí bà Syri, tiền nét đại pro trắng, xâm rắp tạ tay lãng rô thá thông linh mấy khả nông vật tư Syri, chô lưu rô thá thông linh ní. Đại trở bởi bởi tử ca bó chân nọt nơi Syri, vì ai khai chỉ xa xong tế phép nâng tế phép, xong rắp đâm bọn tẻ mùl. Hỏi bởi tử dương tăng bấy, xong ông phí nữ cướp ở rốt khăn lúc, ở chui chùm trên có sang xong tế phép nơi Syri, nâng bóng có lẽ khả nạ xong rắp ca vượt rõ lọt vĩnh nơi chung phép luôn Syri, xong rắp ca xa làng vĩnh sẽ tự cách Syri. Đó một tiết cứ đòi viên lúc bởi tử nữ bởi tiêu ký Recep Erdogan, đại đạo ông quỷ nơi trên tay lô Putin bàn lãnh thả. Chia bà thống khiêm xông xâm đánh ông nó cuốn ai ở đông Putin chỉ mất rồi bọc nhóm nâng cướp tay mất Rusi rồi bọc tiêu ký. Trong bố ca chất tranh chung nộp ông Putin phê ký nơi trong Rusi sâu chỉ. Nóng chung nộp này, dược bán tới phía xa đọc mình lẽ liềm tế ông Pi Trung Hiên để trời chiên tổ tới tiết. Xong rắp phung rưng rồi bọc chụp banh nơi Syri. Dược bán xâm kết khuyên thả. Cứ ca bằng các ban chia đâm mòn xong thì sống buồn còn lành nơi Syri, để ban mòn thùm thói phép tàn tăng không protein này. Chia là tập hóa này ca phép của đô dự bọc nế, dự mang phát đau tư lưu phép chạm bạch, trời tài chắc với thế nào cả, kháng phong rừng ca chưa tục chật nế, chia bí xe, kháng đất chung nuôi mình thua, hỏi bàn chốt trên này, mình khuyên ốp xa đèn lía, từ cốt cùng đó bắt nà chúng để dù chân bằng hỏi thất không phép ai cậu. Dự mang đi phía xa chùm hiền, để ai rùm bị phê cơ tiền, tới không cách cho cha nơi không dễ nảy, thay mà phê vòng bay với chư ca khả mục. Cô đó nặng đọc sai chung lưu Syri ở bàn thất thế, dùng tới lưu lạc thôn này ám phí cổng, xâm rách ban nơi không Astana, Rothini, Kazakhstan. Dưỡng ban cho xâm rong khỉa, thật rơi tại quâm trô, đọc ca xâm mật thị ám phí cổng này vô bái, đọc tư vung tư liề, xê rầy, dô tế thổ, nâng pro cốp đòi tầm lạp hiếp, cổng cả đất nôm rập bọc ra chi chung Syri tố. Đôi đại miền trái không sức lấy xâm rạch lấy pi mà phê pi ha sơ bốn tranh đời Krom Praksa Son Tê Sốc Ong Ca Sa Hạ Pro Chi Chiệt. អត្តមត្តកសាដបានបោះពុំផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់អង្គគឹមហុងដូចតទៅ បញ្ចប់ការស្រមៃគឺអសនៈរបស់គណៈបកសង្គ្រោះជាតិត្រូវបានបែងចែករួចរាល់នេះគឺជាចំណងជើងនៃរឿងធំរបស់កាសែតស្មីកម្ពុជាកាសែតស្មីកម្ពុជាដោយគ្រាន់តែនៅក្របមុខសម្បូរទៅដោយរឿងចម្រុះដែលមានលក្ខណៈស្មុគស្មាញបំតិចនៅក្នុងការស្វែងរកខ្លឹមសារនៃសាច់រឿងដែលកាសែតបានឡើងចំណងជើងឡើងចំណងជើងនៅក្របមុខកាសែតបានយកខ្លឹមសារនៃសាច់រឿងទៅដាក់នៅទំព័រទី 3 ដោយក្នុងនោះគណៈបកហ៊ុនស៊ីមពេចបាន ថានេះគឺជាការក្បត់ឆន្ទៈរបស់ពលរដ្ឋសាច់រឿងជាមួយគ្នានេះដែរកាសែតបានដាក់ចេញមួយអត្ថបទទៀតគឺសម្ដេចក្រមព្រះនរោត្តមរណិតនឹងខ្លាយជាតំណាងរាមមណ្ឌលកំពង់ចាមប៉ុន្តែព្រះអង្គថាមិនធ្វើជាអនុប្រធានសភាទេពីព្រោះព្រះអង្គធ្លាប់ធ្វើប្រធានសភារួចហើយនេះគឺជាខ្លឹមសារដែលមានចុះផ្សាយនៅលើទំព័រកាសែតកម្ពុជាថ្មីឬនេះក៏សំខាន់ដែរចំពោះកាសែតកម្ពុជាថ្មីប្រមាណ តែបើពិនិត្យទៅលើខ្លឹមសារក៏មិនស្អីជាខុសគ្នាប៉ុន្តែពី ខ្លឹមសារមិនស្អីជាស្មុគស្មាញអានងាយយល់ក្នុងពេញប៉ុស្ថារកឃើញហើយអនាគតតំណាងរាស្ត្រ41រូបចំនួនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយគណៈអាសនៈចំនួន11ទៀតនៅមិនទាន់សម្រេចថាតើប្រកលតើឲ្យគណៈបកណា ហ៊ុនរេកចម្រើនប្រធានគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចដែលអនាគតខ្លាយជាតំណាងរាជខេត្តកណ្ដាលថ្លែងថាលោកនឹងធ្វើជាគណៈបកប្រឆាំងដើម្បីជាការបង្រ្គប់កិច្ចឲ្យកម្ពុជាជាផុតពីការិគុណរបស់បរដ្ឋទេស សេចក្តីរឿងតែមួយកាសែតបានដាក់ចេញមួយប្រធានបទទៀតនរណាជានរណាលោកលែងពេញឡុងអះអាងថារដ្ឋសភាត្រៀមលុយឡានសម្រាប់តំណាងរាជថ្មីជំនួសអតីតគណៈបកប្រឆាំងដោយជំរាបប្រាប់ពីខាងដើមអញ្ចឹងត្បិតតែរឿងនេះស្ថិតនៅក្នុងបច្ចុប្បន្នភាពប៉ុន្តែរឿងដែលសំខាន់ចំពោះកាសែតភ្នំពេញប៉ុស្តសរសេរយោងទៅតាមអ្វីដែលកាសែតអះអាងថា ជាសម្លេងបែកធ្លាយចែករំលែកពេញបណ្ដាញសង្គម Facebook តែយ៉ាងណាក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ភ្នំពេញប៉ុស្តថាលោកមិនទាន់ទទួលបានសារជាសម្លេងដែលត្រូវបានបែងចែកនោះទេតែលោកជឿជាក់ថាវាជារឿងធម្មតារបស់នយោបាយរដ្ឋមន្ត្រីដែលតែងតែដាស់តឿនមន្ត្រីរបស់លោកនៅក្នុងការធ្វើកំណែតម្រង់ចំណែកលោកមាននេះអ្នកវិភាគសង្គមនិងនយោបាយថាលោកបានស្ដាប់សារជាសម្លេងនេះដែរដោយយល់ថាសារនេះបង្ហាញពីកង្វល់ គឺជារឿងត្រឹមត្រូវគណៈប្រជាប្រិយភាពនៃគណៈបកកណ្ដាលអំណាចបានធ្លាក់ចុះក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះ រឿងរ៉ាវនយោបាយនេះកាសែតកម្ពុជាថ្មីក៏បានរំលេចមួយអត្ថបទទៀតដែរគឺអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចដដែលលោកសុកអេសានស្នើសុំកុំយក ប្រទេសស៊ីមបាវេមកប្រៀបធៀបនឹងកម្ពុជាបន្ថែមលើការឡើងចំណងជើងកាសែតបានរំលឹកដល់គូឲ្យចាប់អារម្មណ៍នោះគឺលោក លោកសុកអេសានផ្ទាល់តែម្ដងញញឹមធម្មតារីឯប្រធានាធិបតីស៊ីមបាវេលោក Mugabe យកដៃទល់ស្គាល់ក្នុងទឹកមុខស្ងួតសូមបញ្ជាក់ជូនថាលោក Mugabe ប្រធានាធិបតីនៃប្រទេសស៊ីមបាវេមានអាយុ 93 ឆ្នាំបានចាក់ចេញពីអំណាចក្រោមសម្ដេចអបអររបស់ប្រជាប្រដ្ឋស៊ីមបាវេបន្ទាប់ពីលោកកាន់កាប់តំណែងជាប្រធានាធិបតីយូរឆ្នាំមកហើយតាំងពី 30 ឆ្នាំមុនគឺចន្លោះឆ្នាំ ជីវិតទី2តាមអ៊ីនធឺណិត Cambodia Daily ជាភាសាខ្មែរលើកឡើងថាអង្គការ ILO ទាមទារឲ្យក្រសួងការងារលើកកម្ពស់ស្តង់ដារសុខភាពនិងសុវត្ថិភាពការងារក្នុងវិស័យសំណង់ក្រុមសារខ្លីតែក្តោបនៃគ្រប់គ្រងរដ្ឋមន្ត្រីក្រសួងការងារគឺលោកអ៊ិតសំហេងឲ្យដឹងថាបច្ចុប្បន្នវិស័យសំណង់នៅកម្ពុជាមានការលូតលាស់ខ្លាំងដែលបញ្ជាក់ឲ្យឃើញពីវឌ្ឍនភាពនិងការរីកចម្រើនផ្នែកសេដ្ឋកិច្ចហើយការលូតលាស់នេះបានស្របយកកម្លាំងពលកម្មជាច្រើនប៉ុន្តែការអះអាងរបស់លោកអ៊ិតសំហេងគឺផ្ទុយគ្នានឹងរបាយការណ៍របស់ធនាគារអភិវឌ្ឍពិភពលោក World Bank ដែលចេញផ្សាយថាសេដ្ឋកិច្ចរបស់កម្ពុជាបានធ្លាក់ចុះពី 7% មកនៅត្រឹម 6.8% ដោយក្នុងនោះមានការស្រុតចុះក្នុងវិស័យសំណង់ផងដែរនេះបើតាម Daily ផ្សាយនៅលើទំព័រ Facebook ផ្ទុយពី Daily រដ្ឋស្មីកម្ពុជាមិនបានពឹស្ដារដល់ម្លឹងទេដោយគ្រាន់តែសរសេរបែបធម្មតាថាកម្ពុជានិងអង្គការ ILO សហការគ្នាលើកកម្ពស់ស្តង់ដារសុខភាពនិងសុវត្ថិភាពការងារនៅក្នុងវិស័យសំណង់យើងបញ្ចប់នីតិទេសនាសារព័ត៌មានជាមួយប្រធានរឿងដែលតាសាត់នាំគ្នាចប់ផ្សាយនោះគឺពីខាត់ព្រះសីហនុម៉ូតូធំបុកអ្នកហាត់ប្រាណស្លាប់3អ្នកព្រាមៗនៅនឹងកន្លែងក្នុងនោះម្នាក់ជាខ្មែរនិង2អ្នកទៀតគឺជាជនបរទេសជីវិតជោគជ័យលោកកៃកំសុងដែលជានិពន្ធនយោបាយកាសែតភ្នំពេញប៉ុស្តិ៍បានតស៊ូច្រើនទម្រាំមេថ្ងៃនេះលោកជាក្មេងកំព្រាឪពុកតាំងពីតូចធ្លាប់ជាអ្នករត់តុកជីវិតឆ្លងកាត់ការលំបាកជាច្រើននៅក្នុងកម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះអំណាវិនសូមណែនាំលោកអ្នកឲ្យបានស្គាល់ពីដំណើរជីវិតរបស់លោកកៃកំសុងសូមអញ្ជើញស្ដាប់ដូចតទៅសូមជំរាបសួរលោកកៃកំសុងបាទសូមជំរាបសួរបាទលោកជានិពន្ធនយោបាយកាសែតភ្នំពេញប៉ុស្តិ៍ដែលពលរដ្ឋកម្ពុជាមួយចំនួនបានអានរាល់ថ្ងៃនេះតែពួកគាត់ប្រហែលជានៅមិនទាន់ស្គាល់ទេពីដំណើរជីវិតរបស់លោកដែលជាបុគ្គលសំខាន់ម្នាក់នៅក្នុងការជំរុញធ្វើឲ្យកាសែតនេះចេញផ្សាយជារៀងរាល់ថ្ងៃនោះលោកកំសុងបាននិយាយពីជីវិតរបស់លោកគឺលោកជាកូនកសិករក្រីក្រដែលកើតនៅក្នុងឃុំប្រែងពើស្រុកខ្សែកណ្ដាលខេត្តកណ្ដាលលោកកើតនៅក្នុងឆ្នាំ1972បន្ទាប់មកនៅឆ្នាំ1975ពួកខ្មែរក្រហមក៏បានចូលមកដល់ខ្ញុំដឹងថារបបខ្មែរក្រហមលោកមិនបានដឹងអ្វីនោះទេក៏ប៉ុន្តែលោកបានដឹងថាលោកឪពុករបស់លោកបានស្លាប់នៅក្នុងឆ្នាំ1978នៅមុនរបបនេះបានដួលរលំទៅនៅឆ្នាំ1979នោះខ្ញុំសូមផ្ដើមសំណួររបស់ខ្ញុំគឺនៅក្រោយថ្ងៃ7មករាឆ្នាំ1979តើជីវិតលោករស់នៅជាមួយម្ដាយស្ត្រីមេម៉ាយយ៉ាងម៉េចដែរជីវិតកូនកំព្រាឪពុកវេទនាណាស់យើងមើលមកខ្លួនឯងកដៃដោយដងកបិតចឹងដោយយ៉ាងនេះគេហៅថាដូចដងវែកចឹងហើយយើងម្នាក់ម្ដាយធ្វើស្រែគេមានគូគេមានឪពុកគេមានមនុស្សប្រុសនៅក្នុងគ្រួសារគេអាចធ្វើស្រែបានញ៉ាំគ្រប់រាល់ឆ្នាំរីឯក្រុមគ្រួសារខ្ញុំមិនដែលបានគ្រប់ទេធ្វើស្រែនឹងគេដែរប៉ុន្តែដោយសារអ្នកម្ដាយខ្ញុំតែម្នាក់ឯងជាស្ត្រីមេម៉ាយហើយខ្ញុំនៅតូចហើយបងប្អូនមានតែ2នាក់ហើយមានក៏ទូចទៀតហើយមិនមានកម្លាំងអ្វីគ្រប់គ្រាន់ដើម្បីធ្វើស្រែចការគេទេក្រជាងគេនៅក្នុងភូមិមួយភូមិនោះសង្ឃថាខ្ញុំក្រជាងគេក្រោយពីជំនាន់ពតមកហើយយើងតោកយ៉ាក់ជាងគេនិយាយទៅអញ្ចឹងមានត្រូវអង្គុយគិតថាត្រូវរកផ្លូវម្ដាយខ្ញុំលក់នំក្រូចដើម្បីចិញ្ចឹមខ្ញុំដើម្បីឲ្យខ្ញុំទៅរៀនហើយគាត់ថាកូនមានតែផ្លូវមួយទេមានតែការរៀនសូត្រទេទោះជាយើងមិនដឹងថារៀនទៅបានធ្វើអីឬក៏មិនបានធ្វើអីក៏ប៉ុន្តែរៀនចេះដឹងទៅលោកបានចូលរៀននៅឆ្នាំ1982កាលនោះកូនសិស្សជាច្រើនដែលគេមានឪពុកម្ដាយរបស់គេបានជូនទៅចុះឈ្មោះចូលរៀនក៏ប៉ុន្តែលោកទៅចុះឈ្មោះដោយខ្លួនឯងយើងមានម្ដាយដែរប៉ុន្តែពេលនោះប្រហែលជាម្ដាយខ្ញុំរវល់ទៅធ្វើស្រែឬក៏ទៅណាមួយមិនបានជូនទៅសាលាទេហើយដូច្នេះហើយបានជាអាយុខ្ញុំទៅបដូរខ្ញុំកើតមួយឆ្នាំ1972ប៉ុន្តែនៅក្នុងបញ្ជីជាតិបែរជាឆ្នាំ1974អញ្ចឹងខ្ញុំដាក់តាមមិត្តភ័ក្តិដោយសារខ្ញុំឈរពីក្រោយមិត្តភ័ក្តិនឹងទូជួយដូចគ្នាគេមានម្ដាយជូនទៅគេប្រាប់ថាគេកើតនៅក្នុងឆ្នាំនោះហើយខ្ញុំក៏ថាខ្ញុំក៏ដូចវាដែរដោយសារយើងប៉ិនគ្នាទីដូចគ្នាអញ្ចឹងគ្រូក៏ជឿដែរមិនតែក៏មិនដឹងថាមែនតើនឹងមិនដឹងថាស្អីទេដោយសារថាកើតខែឆ្នាំអីគ្រូថាខ្ញុំដូចអាមួយមុខហ្នឹងអញ្ចឹងគ្រូក៏កត់ពីនឹងមករហូតមកដល់រាល់ថ្ងៃទូយ៉ាងណាលោកបានខិតខំរៀនសូត្ររៀនផងធ្វើការច្រើនទៀតផងជាមួយម្ដាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតនៅឆ្នាំ1992លោកក៏បានប្រឡងជាប់បាក់ឌុប Job but look limb, canoe check chunk, which Krubungian. Fantastic day for Tananam, Ban Juk J. Tortosa, Lazai, Lazata, Chiba Pimanaj, Haraproman. Local band lang Muktikram Ping, Dado Kangit Fu, Natim Pot Look Band Fu, Chini Arab Top, Nakram Santaki, which Mutaro Yal Pnumping. Look Jaman Plignute, Prakayan Bone about Look, that the two band Pikangi, Chini Arab Top Niku has of the land. Prakai has of the bone, Katayung Banjai, as I'm Rap, Chai Lunai Pong, Kitran. 70% ในทางวิการนั้นคือថាបញ្ជូនត្រឡប់ទៅផ្ទះវិញដើម្បីផ្គត់ផ្គង់អ្នកផ្ទះដោយសារខ្ញុំមានក្មួយតូចៗហើយនឹងបងស្រីរបស់ខ្ញុំគាត់ជីវភាពកលមារដែរអញ្ចឹងអ្វីដែលខ្ញុំលើសរសើរគឺថាសល់តែបុណ្យ10ដុល្លារនៅក្នុងកប៉ាល់ដើម្បីរៀនដើម្បីរៀននិងដើម្បីហូបចុកអាស្រ័យដល់សន្តាគារអាសន្តាគារគេតែងតែមានហូបសល់បាត់ចានបាត់អីនឹងយើងត្រូវប្រមូលទុកមកដុំដាក់ឲ្យស្អាតទៅហើយពេលដែលចាប់ខាងនេះគេថាយើងហូបយើងព្យាយាមមិនចំណាយលុយទេ លោកបានធ្វើការជាអ្នករត់តុកនេះពីឆ្នាំ1996 ធ្វើការនៅឈៀងម៉ៃពេលយប់ទៅធ្វើការនៅក្នុងបារនៅក្នុងបារគឺថាហុងកុង ម៉ាត់ប្រមាត់ចេះកត់ទុកទៅហើយព្រលឹមហ្នឹងជួលកសែតគេអាអញ្ចឹងយើងបានដឹងដំណឹងស្គាល់ឈ្មោះស្ដេចស្គាល់ឈ្មោះមេដឹកនាំស្គាល់ឈ្មោះនាយករដ្ឋមន្ត្រីស្គាល់ឈ្មោះលោកនេះលោកនោះគឺតាមរយៈការជួលកសែតអានអពេលនឹងហើយដែលលោកផ្ដើមស្រឡាញ់ការងារជាអ្នកកសែតនោះមិនទាន់ស្រឡាញ់ទេអត់ដឹងថាអ្វីទៅជាអាជីពអ្នកកសែតទេគឺថាអត់ដឹងអីទាំងអស់តែម្ដងរហូតដល់ក្នុងឆ្នាំ 1997 គាត់ចេះតែស្វាស្វែងរកអ្នកណាដែលអាចមាន talent នៅក្នុងការធ្វើជាអ្នកយកព័ត៌មានគាត់បានស្មើខ្ញុំម្ដងពីរដងថាតើអ្នកឯងអាច ធ្វើជាអ្នកកសែតបានទេខ្ញុំថាមិនដឹងថាអ្នកកសែតជាស្អីទេខ្ញុំមិនដឹងថាអ្នកកសែតជាស្អីទេហើយខ្ញុំក៏បដិសេធខ្ញុំថាខ្ញុំមិនទៅទេគាត់ក៏មកទៀត សួរនាំពីរឿងនយោបាយសួរនាំពីរឿងសក្តិតែអ្នកឯងចូលចិត្តរឿងនយោបាយទេខ្ញុំថាខ្ញុំចូលចិត្តតែអ្នកឯងហ៊ានទៅតំបន់ខ្មែរក្រហមទេខ្ញុំថាហ៊ានពីពួកខ្ញុំអពុកខ្ញុំត្រូវខ្មែរក្រហមសម្រាប់អពុកខ្ញុំខ្ញុំចេះតែថាថាទៅខ្ញុំ ខ្ញុំទៅជាមួយគាត់ចូលឆ្នាំ អ្នកយកព័ត៌មានមានព្រឹត្តិការណ៍មួយរដ្ឋមន្ត្រីក្រសួងអតីតរដ្ឋមន្ត្រីក្រសួងប្រៃសណីនឹងទូរគមនាគមន៍ឯកឧត្តមសូខុនបានចុះហត្ថលេខាជាមួយនឹងអង្គការជប៉ុនចៃការហើយខ្ញុំទៅជាមួយសហការីខ្ញុំម្នាក់ នៅពេលនោះអត់មានដឹងអីថាត្រូវយកព័ត៌មានវាមិនទេប៉ុន្តែសហការីប្រាប់ថាគេនិយាយអីទៅសេហ្នឹងទៅសេទាំងអស់ទាំងភាគីខាងជប៉ុនទាំងភាគីខាងរដ្ឋមន្ត្រីយើងក៏ ធ្វើដូចគេមែនពេលខ្ញុំត្រឡប់មកវិញមេហៅសួរថាតើគេនិយាយអីខ្លះគេទៅសេអីខ្លះសូមរៀបរាប់ប្រាប់ខ្ញុំគេឲ្យខ្ញុំឈរពីក្រោយ editor គាត់វាយកុំព្យូទ័រជាកុំព្យូទ័រ ប្រភេទគេហៅថា desktop កុំព្យូទ័រ ចាស់ៗ ណា បាទ ខ្ញុំក៏ឈរពីក្រោយរៀបរាប់អង់គ្លេស បេក គេ យល់ខ្លះមិនយល់ខ្លះចុងក្រោយ គេ សេ បាន វិញ គូសម ដែរ ក៏ ប៉ុន្តែ មាន ពាក្យ មួយ នោះ គាត់ ថា សូម យក ឲ្យ quote ខ្ញុំឮតែពាក្យ quote ពីព្រោះធ្លាប់ធ្វើការហ៊ុនភូជនាមស្រាប់ផងផ្លិតអត់មកទៅយោអរេនខុកក៏កាកូឡាយកមកឲ្យគាត់ហើយគាត់ក៏គាត់ថាអូខេ fine អត់បញ្ហាខ្ញុំក៏ដើរទៅខាងក្រៅទៅសួរមិត្តភក្តិជាខ្មែរបើយើងថាបងៗអា quote នឹងស្អីគេអូអា quote នឹងមិនមែនខុកទេអា quote នឹងគឺគេនិយាយគេហៅថាពាក្យណាដែលគេនិយាយចេញពីពាក្យអាយពាក្យខ្ញុំពេលសំរងសម្ដីដើមហើយក៏មិនដឹងថាសំរងសម្ដីដើមជាអ្វីមិនដឹងអ្វីទាំងអស់ហ្នឹងពេលហ្នឹងក៏គាត់ក៏សប្បាយចិត្តឲ្យ quote គាត់មួយដែរសង្ឃឹមថា miên ăn bọt vé nhá còn đấy chạy đón chèn máu còn phải túi môi phải hào chìa sai phải làm việc hay là làm việc con thái ở vây đây là ba chất kiểu trong miên khơi mua không này mua tay cầm sông lướt nằm bông nơi lướt nằm qua của sai Campuchia là lý ở đây mình đã vừa cả mình đã lục cây cầm sông ăn chip chỉ nhận cả sai rồi bỏ lúc chạy tới miền ca đi chầm rờn từng mục lục bàn chặt tục ăn chip chỉ nhận cả sai ní chỉ nã riêng mà hàm chỉ lại rồi bỏ lục bà càng nghĩ chạy tới đi chầm rờn hay gì cái đây sờ lạnh từ lừa càng nghĩ nó chạy tới Just a dot job, look on jet. Look to Canada side, the Hambody, the Lee, a band from Manchit of Chinam, Poo, Pichnam, we pawn, from Boon Roy, Kals, Prapi, the whole Dolchinam, P. Pon, Prambay, look about Chup to Cano Cassani, how he mocked to Cano Cassad, Plum Pink Pop, the whole motor paper money. I told the Mong, Kit Kim Turban, a Kitai Tanka, Churchy, Protein, near your Pormin, Kanoki, her chief of staff. Và chi vào sáng đầu tiên là điều bỏ miễn và sát phía sang Anh Lê. Bạn đã chấp biệt ngay từ mấy hai say hai cho năm pi pon từ mấy và sát phía sang Anh Lê nó bàn pra khai pi và sát để bảo bông pi sang bờ đàm mà đó tới chia và sát bảo bôngไปจำทั้งไหนไปจำผมไปจำทั้งไหนมีในปรามเล็กขนมบุ้ยสัปดาห์ในทั้งไหนที่ผมบุ้นแค่ผมบุ้นปีปอนผมบุ้นขยำเตยบานไตตั้งเฟื่อชี้นิพนธ์อายุกษัตริย์ทำเป็นพวกพิษาขมายคืนทางจิกไซชีวิตมุ้ยได้มีการต่อสู้กลุ่มแบบยางการหนึ่งขนมครูสาไกรกรอคำปรีอุปกตังปิโต้แต่โลกบานขัดคอมปูปีต่อสู้ทวีกาเหมือนเดิมมุกการเงินตีหอยก็มันประกันครูนได้ทัวยังน่าเอาแต่บานประจินจำชีวิตจินจำได้ลูกกำสองตาเมียนกระตาไว้ได้จำรวยในลูกตัวตูบานจุกใจหนึ่งน้องอาชีพการนี้เชียนหมักเราจำนวนเปย์ปัจจุบันนี้นู้ยมใจแต่บานดับประสังติสนาดังปีในเขมรแต่ส่าเมียนใส่เกี่ยกีตาร์ก็ทรอดเฟื่อเกี่ยสังกฤษในวัดได้ให้พวกมันได้กลุ่มครูสังหิ้งก่อเกี่ยเนี่ยการพุทธศาสนาเกี่ยเนี่ยบวกให้ขยำไตแต่ดับอวัตพุทธศาสนาให้เกาะบ้านลือเปียประเด็นประดายระบบประพุทธะมันลุกดำใบอ่อยบานจุกใจเติมเมียนกับตาบวนอย่างตีมุ้ยคือชันเตะขยำมันได้เราขึ้นแต่จองทัวร์กับสายทัวร์เกี่ยเนี่ยพอเมียนใบนี้ก็ประดายกร้อยปีบางทัวร์หรือใจดังtới chỉ miền chấm nắp ở rộng khang, ní cứ chỉ chăn tẹt để nhâm tròn khai, tới chiên nè giờ bỏ miền đo lòm nè, và tọt tới đạm bay châu chấm hiên tì tì, dừng tới tại miền cái hà vi địa miền này là sạch đầy kia yếm lứa cái càng nghe nè, tôi chỉ càng nghe nè là baแต่ฟื้นกาอยู่มองฟื้นกาดอกบัวมองฟื้นกาดอกปรามองขนมบุตรไงเติร์ดมอนขมายกระหอมเติร์ดฉลองเติร์ดดาวฉลองกัดจมกามินเติร์ดจูบเมลงนอมขมายกระหอมไปคลาเมย์ประจุนเติร์ดเนี่ยเติร์ดกี่คลายปัจจัยยังมันคลายเมียนไปคลายยังบานดาวฉลองกัดปฏิกรรมหรือไปได้กี่บ่าวกระใบหนึ่งมกราสเพียจังเรื่องอ๋อตอนนั้นฟื้นยังเมียนบอบจะสาวให้ก็การนึกจำเนียดังมวยไทยสมคุ้มเบียเติมจับจังนี่คือสิ่งใดต่อสู้ประกอบปีเมียนสิ่งใดต่อสู้เจียมหายอย่างเติมเมียนจำนวนเงินเดือนกี่หาแต่จัดมุดรวยอำนาจอดทนสอบแบบอย่างดำใบช่องเพื่อครูยื้องคลายเตยเจียมันลุงเนี้ยได้เมียนวิจิจิเวะกี่หาแต่วิมังสะบ่าคือเจียจำนวนตีบุญเด็ดเพื่อยื้องคลายเตยเจีย professional I mean, which is a very mean. Young Church long good to Nakana. A Kim Somokun looked like a song, the ban Jamai Pay will leave about some peers in Moy with two barang and Jitnik no committee. She would took Jay Nepini. A Kim Som from Lukun look at Sanapta, look like a song, Chini Punijuk aside the Pnumping Pop, Chippy Sakmai, a Kim Som Jimmy P. Look, that's some Okunba. For the meeting, I am Rusnaplan Wing the Kronke Hatumpor Boyum, www.khmer.rfi.fr. Luna Stavachu Barang Antra Chiet, RFA GT Metray, Nepenicamity Portamir, Yapel, Penmamar by Young Bantian, Dalti Benjapai, Sumakun, some Rapka, Yokjet, Tam Dan, Stapabalokne, Chapi William Mount Prambai, Pramita, Turkish Portamin, Chipisa Barang, Haina William Mount Prambai, and Sam Subneti, Loknet and Bansta Portamin Clay, Chipisa Khmer, Dinan Jumbi, Loknet and the Portamin Ton had cat, and the Kampuchea, and no Jumwin people blow. Kunyum Sumakun say hair, the Bantu Benchia, Panapajakate, Nepeni Kunyum Sapi, Sain and Saka. ในวัตถุบารางอันตรายจิต RFA สมอคุณสมกรุบลี